សួស្តីលោកអ្នកនាងមនស្សស្ដាប់មជ្ឈុំខ្មែរពិភពលោកជាទីគោរពរាប់អានចាស់ថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ13កើតខែចេត្រឆ្នាំរកានៅប៉ាសាក់ពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី7ខែមិថុនាគ្រិស្តសករាជ2015ចាលោកអ្នកនាងនិងមនស្សស្ដាប់ជាទីមេត្រីក្នុងកម្មផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់ បាសំភារបស់លោកហងចក្របារមីជាមួយជនអនាមកម្នាក់ស្ដីពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាតាមដោយនេតិសៀវភៅអង្គការជនណាអានដោយលោកសានសវិតរួចហើយមាននេតិចំណេះដឹងទូទៅរៀបរៀងដោយអ្នកនាងសៀនកេតជានេតិតន្ត្រីប្រចាំថ្ងៃបន្តមកមាននេតិវប្បធម៌ខ្មែររៀបរៀងដោយលោកមីសុភីបន្តមកទៀតនេតិហេតុអ្វីបានជាយួនចូលមកគ្រប់គ្រង កម្ពុជាពីឆ្នាំ1996ដល់ឆ្នាំ1997រៀបរៀងដោយលោកនុនសុកវ៉ាងរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាស់ជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកហងចក្របារមីជាមួយជនអនាមកម្នាក់ស្ដីពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅកម្ពុជាកាលពីថ្ងៃអាទិត្យទី4ខែមិថុនា ក្នុងការបោះឆ្នោតគឺធ្វើបើគ្នាសម្រាប់គ្នាធ្វើទាំងហេតុគូស្នាទៅធ្វើបើគ្នាពិសេសជាស្ដីនៅក្នុងរដូវបញ្ជីក្នុងខ្លួននេះគឺថាអត់ក្រក់មែនទេសម្រាប់តែលោកសង្ឃគឺធ្វើបើទេអានេះគឺថាជាការមិនស្មោះគ្នាគ្នាមួយគឺអយុត្តិធម៌មួយកន្លែងហ្នឹងដូច្នេះយើងគឺថាវាមិនអោយទៅធ្វើស្ថានភាពបែបហ្នឹងទេបើគ្នាវាធ្វើបានគណៈបកប្រជាជនអាចធ្វើបានគ្រប់នីតិទាំងអស់ ទៅពេលវេលាគឺចង់ធ្វើគឺធ្វើបានតែធ្វើកន្លែងហ្នឹងគឺធ្វើបានមិនមិនគណៈបកសង្គ្រោះជាតិគឺថាមិនបានគឺសម្ដីតែសឹងច្បាប់វាមិនចង់អើទេឥឡូវឆ្នាំយើងក៏រំយុទ្ធធ្វើគឺអត់គ្មានទេសម្រាប់ប្រជាខ្មែរបើតាមប្រសាសន៍លោកថាយើងអត់មានដឹងស្មារតីភាពគ្នាទេគឺថាសុទ្ធតែជាគណៈបកប្រជាជនទាំងអស់ដែលទៅបោះឆ្នោតបាទបើតាមលោកមានប្រសាសន៍ថា ប្រហែលជាខាងគណៈបកប្រជាជននឹងចាប់ឬធ្វើទុកបុកម្នេញគណៈបកសង្គ្រោះជាតិមិនអោយទៅបោះឆ្នោតបានសេរីនិងយុត្តិធម៌ទេគឺបោះឆ្នោតតែគណៈបកប្រជាជនតាមពាក្យលោកមានប្រសាសន៍មិនគឺសិទ្ធិសិទ្ធិតែជាសិទ្ធិឆ្នោតរបស់គណៈបកប្រជាជនទេមិនមែនសិទ្ធិឆ្នោតរបស់បងប្អូនប្រជាពលរដ្ឋយើងដែលទៅបោះដោយសិទ្ធិ សិទ្ធិរដ្ឋយុតិធម៌ទៀងត្រង់ស្មោះត្រង់និងជាតិទេមិនចឹងនឹងណាបាទអានឹងមិនវាគឹងមែនអានឹងមរោគេរ៉ូគឺគឺវាកាក់ខណ្ឌមិនឲ្យគណៈបកសង្គ្រោះជាតិប្រជាជនដែលក្រុមត្រួតគណៈបកសង្គ្រោះជាតិដែលវាដឹងវាភាគច្រើនកន្លែងខ្លះវាមិនថាមរោគេរ៉ូទេតែមានភាគច្រើននៅកន្លែងខ្លះពិសេសទៅខាងដែលមិនជីគឺវាប្រអាហ្មងវាអុយធ្វើអុយរំខានវាធ្វើវាមិនតាមយើងនឹងគឺថាមានអុយលុយអុយកាក់ហើយមិនគួរឲ្យទៅបោះ ແລະមានចឹងទៀតអានេះបានន័យថាវាមកគ្នានេះគឺថាតើទាំងអស់អ្នកដែលគ្រប់តោគណៈបកប្រជាជនគឺតើទាំងអស់ដូច្នេះបានន័យថាវាបានតែគ្នាវាគណៈបកប្រជាជនគណៈបកសង្គ្រោះជាតិគឺថាគ្មានសិទ្ធិអនុញ្ញាតទេរបស់បានទេព្រោះវាធ្វើសកម្មភាពដើម្បីរំខានទាំងអស់តែលោកជឿទេយើងទាំងអស់គ្នានេះហើយយើងដឹងហើយថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងមានដល់ទៅ 1,600,000 ទេតែលោកមានចំនួនជឿថាគណៈបកប្រជាជាតិចាញ់ដល់យើងយកចំគឺតែ1%បាទហើយហ្នឹងគេ2%យើងបាន15%ហើយគេ4,000,000ហើយយើងបាន14%ប្រជាខ្មែរតែលោកជឿទេតើប៉ុណ្ណឹងខ្ញុំមើលទៅសកម្មភាពដែលគណៈបកប្រជាជនធ្វើតាំងពីចាប់ផ្ដើមមកពីគូសនាបាត់ហើយគឺខ្ញុំអត់ ជឿថាអស់គឺថាគឺថាវាគណៈបកប្រជាជននេះគឺជាមនុស្សដែលគ្មានទឹកទេរឿងជាទេគឺទឹកទេរឿងផលប្រយោជន៍របស់ខ្លួនគឺធ្វើរំលឹកតែគណៈបកធឿនឈ្នះហើយខ្ញុំមិនជឿថាគណៈបកដែលសង្គ្រោះជាតិបានប៉ុណ្ណឹងដូចខ្ញុំថាបានលើកនោះច្រើនណាស់មិនមែនប៉ុណ្ណឹងតែខ្ញុំមិនជឿទេតែដូច្នេះគឺមរិយសិរីខ្ញុំមិនជឿចុះបាទជឿរបស់ចូលត្រង់កន្លែង ទីដែលយើងហែកឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងយើងបានប្រើពាក្យដែលថាផ្លាស់ប្តូរគណៈដែលមេឃុំបម្រើបដាក់មេឃុំបម្រើរាជហើយខាងគណៈបកប្រជាជនគេចោតប្រកាន់ថាយើងនឹងលាបពណ៌ចូលត្រង់កន្លែងគណៈបកប្រជាជនបញ្ចេញសម្លេង
ណាដូចជាខាងកងការពារជាតិណាលោកទាបាញ់ទាបងហ្នឹងគាត់បានមានប្រសាសន៍ថាបើសិនណាបងប្អូនប្រជាពលរដ្ឋណាហ៊ានប្រាប់ពាក្យហ្នឹងគាត់នឹងបែកបាក់ថ្មីហើយជាមួយទី2ខាងយករដ្ឋមន្ត្រីនោះគាត់បើកវគាត់ស្រែកឃោសនាថាបើគាត់ចាញ់ឆ្នោតនឹងការសង្គ្រាមភាសាសង្គ្រាមនឹងជាភាសាមួយគម្រាមប្រជាពលរដ្ឋមិនអោយទៅបោះឆ្នោតឬមួយភាសាគម ភាសាដឹងតែខ្លួនឯងចាញ់ខ្ញុំសូមលោកមានភាសាដឹងមើលឲ្យក្បោះក្បាយមើលកុំឲ្យខ្ញុំបើគិតមើលទៅជារាជខ្មែរគឺតែក្រឆលែនដើម្បីទឹកទៅជាមួយអដែងជនទាពួកខ្ញុំអ្នកគាត់ជាអ្នកដឹកនាំប្រទេសមួយហើយគាត់ចាត់ទុកជារាជរបស់គាត់ថាជាខ្មាំងថាជាមនុស្សដែលមិនល្អសម្រាប់គាត់គាត់អាចសម្លាប់ប្រទេសណាក៏បានដូច្នេះគឺពាក្យគម្រាមនេះគឺជាពាក្យដែលចៅប្រក ក៏តែមនុស្សគេហៅតែមនុស្សចាញ់គេគឺប្រែពីអក្រក់អសុរៈណាដែលមនុស្សដែលឈ្នះគេគឺប្រែពីយុទ្ធធម៌ដូច្នេះគឺតែកាត់ចាញ់គឺគម្រាមដូច្នេះពជារាជខ្មែរយើងគឺថាមានខ្លះអញ្ញើខ្លះហើយគាត់មិនត្រូវចឹងទៅដូច្នេះគឺថាតឡាការអន្តរជាតិនេះគឺត្រូវតែយកគាត់ទៅកាត់ទៅខ្ញុំមិនដឹងឃើញអ្នកដែលមានពទុះរដ្ឋាភិបាលណាមកប្រកាសសង្គ្រាមជាមួយពជារាជខ្មែរនៅពេលដែលចាញ់ទេមិនដឹងមានទេ ខ្ញុំមិនដឹងឃើញបើទាំងអស់គ្នាបជារិះសម្រាប់ទេតាមមើលប្រមើលទៅប្រទេសណាមួយដែលបោះឆ្នោតអីគេអាចធ្វើសង្គ្រាមមិនដែលមានទេគេអាចមានសាវ៉ាខ្លះទៅឥឡូវនេះទៅទៅជាចុងក្រោយគាត់ថាពេលណាដែលមានបងប្អូនប្រជាពលរដ្ឋយើងណាសាវ៉ាបះបោណាធ្វើចលនាអីនឹងមួយគាត់នឹងសម្លាប់100%ទៅ200%ណាដើម្បីការពារឲ្យមានសន្តិភាពនៅក្នុងតំបន់នៅក្នុងស្រុកតែត្រង់កន្លែងហ្នឹងជាកំហុសមួយធ្ងន់ធ្ងរឬមួយជា ជាភាសាមួយដ៏ស្រាលបំផុតសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងទៅអស់គ្នាតែយើងយល់ឃើញយ៉ាងម៉េចសូមលោកមានប្រសាសន៍ដឹងតិចមើលបាទសូមជួយខ្ញុំយល់ថាភាសាហ្នឹងគឺអក្រក់ណាស់សម្រាប់ពីដឹកនាំក្នុងប្រទេសមួយគឺគិតមានបំណងហ្នឹងគឺថាខ្ញុំសម្រាប់ប្រជារាស្រ្តខ្មែរទាំងអស់ហ្មងមិនមែនតែពីបរិយាកាសប៉ុណ្ណឹងទេយើងមើលជារាស្រ្តខ្មែរណាដែល ប្រចាំជំនួយគាត់ដូច្នេះបើទីទាំងប្រទេសប្រចាំជំនួយគាត់ហើយក៏ចង់ស្លាប់ទាំងអស់ឥឡូវនេះគាត់ចង់រើសតែគ្នាគាត់ប្រមាណនេះតែយើងស្អែកទៅនេះខ្ញុំមិនជឿការរើសខ្មែរណាស្អែកទៀតខ្ញុំមើលទៅថាវាអក្រក់ណាស់ពីអានឹងគឺវាមិនដែលមានទេខ្ញុំសូមចុះរីកាអ៊ុនសែនហ្នឹងគឺគួរតែកលការយកទៅកាត់ទោសហើយជីវិតក៏បានណាគឺព្រោះមនុស្សហ្នឹងគឺមានបំណងរឿងហើយគាត់និយាយប្រាប់ពីអានឹងគឺថាគាត់ជាមនុស្សអក្រក់ ហើយខ្ញុំបានថាមានគណៈបកណាដែលប្រើពាក្យអនឹងទេបើគណៈបកយើងខាងក្រៅដូចជាគណៈបកប្រឆាំងទាំងប្រមាណហ្នឹងបើមានប្រើពាក្យអនឹងគាត់នឹងយកទៅដាក់គុកទាំងអស់ហើយដូចនេះតែយើងមានកលាអីនឹងដោះស្រាយជាមួយនឹងសម្ដេចនាយកនឹងបញ្ជូនតំបន់នឹងតរទៀតនេះលោកមានប្រសាសន៍បន្តិចមើលបាទសំជួយបាទខ្ញុំអញ្ចឹងបើខ្ញុំជឿថាយីហើយយីទៀតគាត់ធ្វើអីបានតាមចិត្ត ហើយដូចដែលលោកនិយាយមិញថាគណៈគណៈថាដាក់នេះគុំដំរារះគូក៏មិនបានដែរអានឹងគឺថាចុះបើគាត់ការដែលទៅធ្វើសង្គ្រាមសុំបីតែមេតតែកាន់ទឹកសម្រាប់ការពារជាតិគឺទៅលើរះឯងបាក់ខ្មែងអានឹងវាអាក្រក់មែនទេហ្មងគឺសម្រាប់គ្នាប្រមាណនេះខ្ញុំមិនជឿថាប្រជាជនទាំងអស់គ្នាគណៈបព្វជិជននិងទាំងអស់គ្នានឹងគូ គាត់ក៏មិនទេតែប្រាប់ព្រឹទ្ធបាទអង្គជាអង្គគាត់នៅធ្វើស្រែវេទនានេះណាអានេះគឺថាទៀតនឹងគឺថាធានថាមានតែមេតាមានេះគឺកាន់អំណាចនឹងខ្លាច់បាត់អំណាចដូច្នេះវាមិនទេសំណួរទៅត្រៃវិញបន្តិចទៀតពីព្រោះខ្ញុំឡងសំណួរមួយហ្នឹងខ្ញុំចង់សួរថាគណៈបកចុងក្រោយជាតិបើយើង មើលទៅតាមសង្គមហ្វេសប៊ុកដែរតាមព័ត៌មានអន្តរជាតិព័ត៌មានក្នុងស្រុកដែរហ្នឹងគឺយើងមើលទៅឃើញសន្ទុះនៅក្នុងគណៈបកសង្គ្រោះជាតិហ្នឹងគឺថាយើងបានមានចិត្តជំនះលឹះលប់ក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ថ្ងៃទី4មិថុនាហ្នឹងគឺខ្លាំងណាស់ក៏ប៉ុន្តែបើតាមបងប្អូនប្រជាពលរដ្ឋយើងមានយោបល់ឬមានមតិខ្លះគេថាគេចាប់យើងចោរហើយគេឲ្យគ្នាគេបោះតែគ្នាគេ ហើយគេប្រកាសសន្លឹកឆ្នោតតែគ្នាគេតែរឿងហ្នឹងវាអាចទៅចិញ្ចឹមមែនទេលោកអានឹងដូចយើងនិយាយរឿងដើមរួចហើយគឺថាវាចិត្តហ្នឹងដូចខ្ញុំនិយាយថាគេធ្វើសកម្មភាពអសន្តិសុខគណៈបកប្រជាជាតិមិនឲ្យទៅបោះឆ្នោតគឺគេបោះតែគ្នាគេហ្នឹងហើយដូចខ្ញុំបាននិយាយដូច្នេះគឺបោះតែគ្នាឯងគេដឹងតែ
ព្រះអង្គបានមកទៅអំបានដំបងហើយហ្នឹងតែហ្នឹងគឺមករកចរុយគឺជឹងបាទជម្រាបសួរអលនីងមីនីស្ទ័រវិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានតើតានេះគឺជាវគ្គបន្តទី5នៃជំពូកទី18រឿងអង្គការជានរណារបស់លោកយាយទៀងអ្នកស្រុកព្រះត្រពាំងកម្ពុជាក្រោមដែលបានមករស់នៅខេត្តបាត់ដំបងកម្ពុជាកណ្ដាល កាលពីឆ្នាំ1906ខ្នងបំណងរត់គេចពីការតាមព្យាបាទរបស់ពួកអាកន្តូបយាមិញបាទសូមជឿស្ដាប់នៅថ្ងៃទី20ខែមេសាឆ្នាំ1906លោកគៀងអិនត្រូវផ្លាស់ទៅកាន់រាជធានីភ្នំពេញនៅថ្ងៃទី20ប្រាំមួយខែកក្កដា 1961លោកគៀងអិនមានពេលសកម្មមកកាន់ទីក្រុងបាត់ដំបងលោកចូលសម្រាកដេកផ្ទះឪពុកក្មេកឈ្មោះហូថាញ់សុកមួយយប់ព្រឹកឡើងម៉ោង10លោកត្រូវធ្វើដំណើរចេញពីខេត្តបាត់ដំបងចូលទៅកាន់ខេត្តពោធិ៍សាត់ដូចមានលិខិតបញ្ជាក់អាតេស្តាស្យុងជូនភ្ជាប់មកជាមួយនេះបាទអាតេស្តាស្យុងជាភាសាបារាំងថ្ងៃទី20ប្រាំពីរកក្កដា 1906លោកគៀងអិនណេរ៉ូអតាលេខ303លេខាធិការបកប្រែបានត្រូវបញ្ជូនទៅកាន់ស្រុកលៀកខេត្តពោធិ៍សាត់ដើម្បីធ្វើការឃោសនាពន្យល់ប្រជាជនក្បួនឡានចាក់ចេញពីខេត្តពោធិ៍សាត់នៅម៉ោង2រសៀលទៅដល់លៀកនៅម៉ោង3រសៀលលោកចាក់ចេញពីលៀកមកវិញនៅម៉ោង5រសៀលហើយនៅម៉ោង5កន្លះនៅត្រង់គីឡូម៉ែត្រលេខ16 លោកត្រូវជាប់ក្នុងការឡោមប៉ិតរបស់ពួកយាមិញពេលច្បាំងតទល់គ្នានោះយាមិញចាប់លោកគៀងអិនចងរួចនាំយកទៅបាត់បរិង្សស្ដាយលោកគៀងអិនណាប្រឡូកជាមនុស្សស្មោះត្រង់និងចវៃនីយចេះនិយាយនិងសរសេរ៣ភាសាក្រសួងមានសមត្ថកិច្ចបានចាត់លោកជេងដែលមានឋានន្តរៈជាអាស្ពីរ៉ង់និងជាសហការីរបស់លោកអិនហើយតាមស៊ើបអង្កេតរឿងនេះ លោកជេងតាមដានរោគអស់3ឆ្នាំគ្មានលទ្ធផលអ្វីសោះនៅឆ្នាំ1954បារាំងត្រូវដកថយពីឥណ្ឌូចិនលោកជេងក៏ចូលទៅបម្រើក្នុងកងយុទ្ធពលខេមរៈភូមិន្ទក្នុងឋានន្តរៈជាអនុសេនីយ៍តោនៅផ្នែកសឹករោងក្រសួងនគរបាលជាតិខេត្តបាត់ដំបងថ្ងៃមួយលោកជេងប្រទះឃើញមេខ្មែរយាមិញម្នាក់ឈ្មោះកើត ដើរកណ្ដាលទីក្រុងបាត់ដំបងនៅដៃមានពាក់នាឡិការបស់លោកអិនលោកជេងក៏សូមអញ្ជើញលោកកើតទៅការិយាល័យដើម្បីសាកសួរព័ត៌មានផ្សេងៗឈ្មោះកើតបានរាយរ៉ាប់យ៉ាងក្បោះក្បាយដោយតទៅហេតុដែលយាមិញចាត់ការដាក់អន្ទាក់ខ្សែត្រៀមរងចាំវាយកំទេចក្បួនកងវ៉ាប្រទេសបារាំងបានតាន់ពេលវេលាគឺដោយសារយាមិញបានបណ្ដោះ ចារកិច្ចជាខ្សែបណ្ដាញសម្ងាត់មួយនៅកណ្ដាលទីក្រុងបាត់ដំបងក្រុមចារកិច្ចនេះមានឈ្មោះងឿងវ៉ាន់វ៉ាងជាវេជ្ជបណ្ឌិតមានលំនៅនៅផ្លូវលេខ2កន្លះឈ្មោះងឿងវ៉ាន់បាជាន័យសហគ្រិនអង់ត្រប្រណ័រឈ្មោះងឿងវ៉ាន់ដាវជាស្មៀននៅសាលាខេត្តបាត់ដំបងឈ្មោះនេះបានបើកសាលារៀនឈ្នួលមួយជាភាសាយួនដែលមានប្រព័ន្ធជាគ្រូបង្រៀន សាលានេះជាទីប្រជុំយ៉ាងស្ងៀមស្ងាត់របស់ចារជនយាមិញឈ្មោះហូថាញ់សុកជាប្លង់តុងកាន់កាប់លិខិតចេញនៅសាលាខេត្តបាត់ដំបងកូនស្រីរបស់យួននេះឈ្មោះហូគឹមយ៉ុងជាប្រពន្ធរបស់លោកគៀងអិនហូថាញ់សុកមានភារកិច្ចរាយការណ៍ផ្សេងៗទៅប្រាប់យាមិញឲ្យតាន់ពេលវេលា នៅយប់ដែលយាមិញចាប់លោកគៀងអិននិងកំទេចក្បួនកងវ៉ាបារាំងនោះ ព្រះហូថាញ់សុកជាអ្នកឲ្យការហើយដែលមានឈ្មោះកើតនេះជាមេបញ្ជាការកងកម្លាំងប្រដាប់អាវុធបដិវត្តឯកភាពរបស់ប្រទេសកម្ពុជាប្រចាំនៅភូមិលៀចកើតបានពោលបន្តទៅទៀតថាពេលដែលបូដួយចាប់លោកគៀងអិនបានវាចង់ដៃចង់ភ្នែករួចបណ្ដាចូលទៅកាន់ព្រៃខាងលិចភូមិលៀចវាវាយធ្វើបាបសួរចម្លើយយ៉ាងច្រើនទីបំផុត វាសួររកទីលំនៅយូវនារីខ្មែរម្នាក់ឈ្មោះនាងទៀងដែលលោកគៀងអិនបានជួយរំដោះចេញពីកម្ពុជាក្រោមតាំងពីខែកក្កដាឆ្នាំ1948ពេលនោះ
លោកគៀងអិនខឹងយ៉ាងខ្លាំងក៏ឆ្លើយយ៉ាងកំបុតកំបីថាមិនដឹងមិនអីទេមេយិមិញក៏វាយធ្វើទរណកម្មលើរូបលោកលុះត្រាតែស្លាប់ទៅមេយិមិញក៏ដោះនាឡិកាដៃរបស់ខ្មោចលោកគៀងអិនហុចមកឲ្យឈ្មោះកើតជាអនុស្សាវរីយ៍នៃមហាជោគជ័យនេះ លោកអនុសេនីយ៍តូចេងទំរំតែដឹងថាមានខ្សែបណ្ដាញយិមិញនៅបាត់ដំបងវាក៏ហួសពេលទៅហើយយិមិញចាកចេញផុតពីទីក្រុងបាត់ទៅហើយនៅសល់តែហូថាញ់សុកម្នាក់គាត់ដែលនៅពេលនោះសាលាខេត្តក៏បានបណ្ដេញចេញពីមុខងារហើយនៅរទេសពីខេត្តបាត់ដំបងរហូតមានសំណួរសួរឡើងថាហេតុម្ដេចលោកគៀងអិនសុកចិត្តស្លាប់កាលពីនឹងទៀងលោកគៀងអិនជាខ្មែរកម្ពុជាក្រោមម្នាក់ ដែលស្គាល់ក្រយៅយួនច្បាស់លើណាស់បងប្រុសរបស់លោកម្នាក់ត្រូវយាមិញសម្លាប់លោកដឹងថាទោះបីលោកប្រាប់ពីទីកន្លែងនាងទៀងឬមិនប្រាប់វាក៏នៅតែសម្លាប់លោកដដែលព្រោះយាមិញមានគម្រោងសម្លាប់អ្នកចេះដឹងខ្មែរឲ្យអស់ផុតពូជលោកគៀងអិនជាកូនប្រុសទី2របស់លោកតាគៀងស្រីនិងយាយថាច់ធីញូវ កើតនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ1625នៅភូមិក្នុងស្រុកឃុំធ្វឹងឡាយស្រុកចូវថាញ់ខេត្តត្រវិញក្រោយពីប្រឡងចប់ឌីប្លូមនៅសាលាណ័រម៉ាល់ក្រុងភ្នំពេញឆ្នាំ1946លោកស្ម័គ្រចិត្តទៅធ្វើគ្រូបង្រៀននៅសាលាវត្តប្រតិសិនិក្រូតក្នុងឆ្នាំ1946-46 ក្នុងខែកញ្ញាឆ្នាំ1946យិមិញចាប់ចងបងប្រុសបង្កើតរបស់លោកជាគ្រូបង្រៀននាំយកទៅបាត់បន្តមកយិកុងតាមដានចាប់ខ្លួនលោកទៀតដោយដឹងខ្លួនទាន់លោកក៏សម្រេចចិត្តរត់ចោលដំណែងគ្រូចូលធ្វើទីហ៊ានបារាំងនៅថ្ងៃទី16ខែតុលា1946មានឋានន្តរៈជាពលបាល់តូសេជាងឆេហ្វ នឹងជាលេខាធិការអ្នកបកប្រែនៅក្រសួងសន្តិសុខជាតិនៃទីក្រុងព្រៃនគរចំណែកនាងទៀងនាងធ្លាប់បាក់ស្បាតខ្លាចយាមិញនាងហ៊ានជួលផ្ទះមួយតម្លៃ200រៀលក្នុងប្រាក់ខែទាំងអស់5រៀលស្ថិតនៅមុខបន្ទាយទីហ៊ានជើងក្រហមគឺទីហ៊ានបារាំងដើម្បីការពារអាយុជីវិតព្រោះនៅពេលនោះយាមិញបញ្ចេញសកម្មភាពខ្លាំងក្លានិងខូខើណាស់ ក្នុងរយៈពេលដែលយាមិញចាប់ខ្លួនលោកគៀងអិននាងទៀងអិតបានដឹងរឿងនេះទេព្រោះមានទូរលេខមួយច្បាប់ពីឪពុកនាងឲ្យធ្វើដំណើរទៅខេត្តត្រវិញជាប្រញាប់ដើម្បីនឹងទៅយកប្អូនបង្កើតគឹមច័ន្ទអាយុ14ឆ្នាំដែលត្រូវយាយកងបំរុងចាប់បញ្ជូនទៅពេកាំងនិងក្មួយរបស់នាងឈ្មោះគឹមវណ្ណាអាយុទៅបាន6ឆ្នាំកំព្រាឪពុកម្ដាយ ឪពុករបស់នាងបានលួចបណ្ដោះអ្នកទាំងពីរនេះចេញពីដែនដីរំដោះទៅទីក្រុងត្រាវិញហើយឲ្យនាងទៅយកអ្នកទាំងពីរនៅទីនោះនាងទៀងទៅដល់ជួបជុំប្អូននិងក្មួយនៅផ្ទះលោកមេថាច់ទីហុងកំពុងតែមានសេចក្តីត្រេកអរនឹងការជួបជុំគ្នាស្រាប់តែទទួលដំណឹងមកថាលោកតាគឹមវណ្ណបានចងកសម្រាប់ខ្លួនបាត់ទៅហើយដែលមកពីយាយកងបញ្ជាឲ្យគាត់ទៅជួបនឹងវានៅយប់ទី4 ក្រោយពេលដែលកាត់បណ្ដោះអ្នកទាំងពីរចេញទៅត្រវិញកាត់ធ្វើអត្តឃាតនេះដែលមកពីគាត់ដឹងខ្លួនជាមុនថាយាមិញមុខតែនឹងសម្លាប់គាត់ជាពុំខាននៅថ្ងៃទី2ខែសីហា1946នាងទៀងនាំប្អូននិងក្មួយមកដល់ខេត្តបាត់ដំបងនៅពេលនោះលោកជេងក៏ប្រាប់ថាយាមិញបានចាប់ខ្លួនលោកគៀងអិនទៅបាត់ហើយនាងទៀងស្ទើរឆ្កួតវង្វេងមិនដឹងគិតយ៉ាងណា ตุกตรวจเลือตุกเป็นข้อเนี้ยปีสมัยดับปรำปีเมษามาปันประมวลร้อยเจ็ดสิบปั๊มเมาส์มาไพ่บุญเมษามาปันประมวลร้อยเจ็ดสิบปั๊มบุญคือบุญชั้นปรำปีไงนี่ประมาณเลยแล้วปีนี้เตี้ยเนียงเตียงเตาจึงจำโอนเพราะหนึ่งขมุยเติบหนึ่งหมอกดอลชั้นมาปันประมวลร้อยห้าสิบมวยห้าสิบปีกึมจันเตาโจเรียนนาวิเชียร์ไลเปรมณีวัง กึมวันนาโจเรียนเนาสลาปะทำศึกษาเนาสาเลอขายกัญญาเจเปลโจลกองกำปงตะควอลควายปรวยบารัมไปเรื่องติ้งเสเพอหนึ่งประดับประดาสำหรับโอนหนึ่งขมุยทรัพย์ตะเมียนปลิมาดอกเตะบังฮายในกาจับครูนหนึ่งเตียงปลิบรรดาหนึ่งเตียงตะจูนโลกประเรียกอาญาดาวเมียนเนี่ยดาวเจ้า
đăng bậc căn thả niên lùi sraum khnai kê. Sra lăng càng lên dô la vây tầng ọ hơi. Bên tất đó lô cú run, chia bà ri à nhá có hào nẹ đàm chào mọc tò tuôn nâu chùm bố múc nẹ chồng chào. Nó bên khơi múc nẹ đàm chào niên tiếng phía nhạc sư tơ xùm bè xua đòi của xóm, rùi áo cò dung đầm ôn thả. Dì bọn cổ thì ta áo bọn ải. Dương chí nẹ Campuchia kram đôi khỉa, hẹt mà đếch cơ bò mình mê tạc nhóm đã cầm bria ta lúc tàu là ta mà nẹ ai nhàng ní. Bọn ơi, bạc nhóm trâu chọp cúc rư bà rì chá đánh bình chọp nhóm ao chọp thơ cá, phụ ôn bọc nâng khuôi nhóm trâu đạch bò sạp. Hẹt mà đếch cơ bò thử bạp nhóm nhàng ní. Rương sàm khnai rồi bọc bọn nú, nhóm mình bàn đăng tờ tờ xó. Nhưng mình đang lùi vô mà thuở vây, bà nhóm khuyên từng khnai cài phóng nông. Mà giang vinh tiết, nhóm mình đã skel ptêr bò bòng. Nhóm mình đã skel ptêr bò bòng phong, ta bòng bắt viên nào cả lại nà. Nhi dây bình đá, dung bình đá. Phnêk, xùm lân lô bà rì à nhá chấp chân nít. Lô bà rì à nhá nà bê nô miền dụt tịch thóa, mình bàn xua nẹ chồng chào tê, tại bà chế xua bì tì lùm nâu rồi bò nẹ đàm chào tư vinh. Lúc xua nằm rồi hỏi tớ kỳ đăng thả, nẹ cớ chìa sợi bòn đà miên lùm nấu, nấu múc xa ní rọt phương bắt đồng bòn, hỏi đà miên mê chìa sợi dùn mà nẹ chmô nguyễn thi mơi. Sợi dùn ní, bàn rốt chuê chua, kết cu sốc bàn kê, thơm mà đếch đầm bây ở niềng tiên trâu chọc cục, đầm bây xâm rách tam bùm nó rồi bỏ phụ vỉa. Chôm nay, nẹ cớ rốt bia chlai nâng bà rì à nhà mình rúi, Rồi đập có trâu bởi rì à nhà đánh chanh bì tì kinh lãnh cạch tốt nụ tử. Lúc bài mà rô niềng tiếng hai nì dây thả, bà tam chế bạp, ca đà miên đầy ca chạp khuôn nhàng ni. Tô la ca trâu tạc khung niêng tục sần, tai bà miên nẹ nà mẹ chôn mặc xông thiền nì niêng, khiêm ai niêng nâu kào khung chia bần đó hạ sọn bàn. Cầm bông tạc khoa khoai nhàng ni sắp tạc khơi nhìn lục bọ sầm mết, Đã chôn màu chứ mối nâng lộn sông ca bà lì tăn ốc nằm yên. Nên tiên rốt rộ bành chương tổ rộng lộn thằng Pi dùm riêng bì rương ạ của sọ ni. Lộn thằng Pi bàn đập chọp sọp cụp hỏi có nhu nhâm đã chôn màu căn bần túp lộn rẻ nha. Lộn bọ xa mết có cho hát lê khá thiên nhiên niên tiên ở bàn rùi khuôn nâu cổ khung chứa bần hòa sẵn sần. Niên tiên trê ơ nà. Có xong bè lìa lộn thường bì, vì lô chô căn giả là khát nằm bây thờ ca lòng vinh. Bần tay bụt thù ơi, rìch ca chanh bà rô ca, bần chọp niêng bì cần lãnh thờ ca, ruộng chăm ca chùm nung chùm riêng bì tổ lá cả sân. Nói bê nô, niêng trâu ơ ổng cò rô lì, ngày nô chỉ ngày sau, kim chăn căn côn bao cần cha mùi, đã đòi chương tổ căn phung cạch rô tê. Đại miên trong ngày mà phê pram kỳ lô mái bị bắt đồng bóng, đồng bấy, tôi xóm tin ông có bị miên minh Campuchia kram nào tí nụ. Sai làng thằng à tích mong bà hài lòng buồn prức, văn ná đã ốp có mình tiên bị kráo dùm hi hi. Mình ơi, nhầm khuyên bài nà. Bên nụ niên tiên đã đòi trọ tờ lại. Lui đã nổ sau bần tích bần tuyết có bằng chnul ptê ổ rô linh, ta thơ dàng mạch tấu. Nhiên tiên ếch non mùi luông lôm ở kênh lúc ra để lụa. Mùi xuân tu, nhiên nước khơi mặt chú bài mùi có đặc mùi ở cổ. Văn nà á, mùi cầm sát lưu mà đài mình hảo, ổ nà, cổ là ơn sáng mò má ơn. Đào xe màn thà, chú bác chìa miên ấy nhằm hơi. Văn nà mơ múc mà đài mình. Chú mùi sẽ đẹp bẹ hãy đà tờ bà tè, bù bâm, mình ơi tờ. Cách tầng pi nẹ, bà đây bà bôn nà phùm rùm đuôl. Miễn trong ngày 4 km bị cảnh lãnh những tiếng nâu. Rai mau, kết khai chứa ở phục mặt đài Khmer ở bọc cùm chẳng. Pêl kết riêp bài ở côn côn cột nhằm, chỗ khmui đã chỗ tâu cùng khma yên. Và nà rìa rê hai cơ sùa thả, ta mình bàn ấy bì xa. Mình ai ọt thmuật, ca ọt khuyên bàn. Những tiếng, ông ai lạc bà khmui hay nhỏ nhâm, luôn chật khmui đò cùm sọt. Mình phát tại tức xa. Có ai chạy bàn mùi bêl đài. Văn nà ôl ai chìa khăn. Tại mùi xuân tu có sập chất đào chành tử. Đặc khai cả nhà nền tiên khmên lùi bì rồi riêu bằng chnul bà tiết tế. Nền trâu tại cắt cả yên khmah tự thoai bằng cung lục rù cao sáng. Xong hệ vật cầm phai nền chìa à nụ quân khai bắt đầm bòn.
hơi đã trâu chịu bong trên châm rồi bỏ niên. Niên tu rịp rập ông bí ca phía bát mình xâm tùm nồ, ta chỉ bí xe cứ niên trong mọc xâm lưới bí rôi riêu đầm bấy bóng chnột tía. Lô cừu kéo sang hội lưới ở niên, rộm tiên bằng cấp, ở kì xong côn khu tô muối thất nâu kháng lệch chiêng kháng chương vật cầm phánh, chấp rộp bóng bần tía thì hiên chương khám màu, thì hiên khêm rạ phủ mình. Đầm bấy ở chư vít đó cầm sạch đầm bấy rồi nâu chưa bần đó hạ sàn sân. Đất ngay tị đọc khai tổ lá, chân nằm ở phần bổng buồn rồi hạ sở mùi, mà ông bà hai bì rồi xíu, sắp tầm miên bổ lý krong bì nẹ. Chôn một căn côn khu tôm niên tiên, hãy cơ chạp niên tương bổng khâm, nằm tàu ca rìa lây nè sàn ca bổ lý krong. Tổ đó sàn ca rà than sắp tầm khơi bổng krôi, nâng nẹ nguyễn thi mơi, nhờ nhâm phá đau mọc rộ niên. Nẹ nghe bổ lý khuyên xua đánh đau là vây bì niên tế, sắp tầm sầm lăng mốc bổng krôi, nẹ mới. Nhạc múc đạc nế, rồi chạp đầy niềng tiếng bần đá tổ khủng. Lúc khơi, miên ông bơ à dụ tệ thua giang được chứ nè. Niềng tiếng sạch lô là xua rô khó trâu. Bố lý chẳng niềng bần chô khăn ông bần tốt khủng khăn. Trâm lên bà niềng tiếng, có to đầy, đòi xung bông phần nghe bố lý nô bị bày chặt. Phần nghe bố lý khăn khăn ná, có dịa đầy tiếc khẩm phiêng niềng tiếng. Bần tay xâm lên mũi có sạch cầm hộ cầm riêng bị kào xung cà rà than mọc thà. Chụp sân, chụp sân. Niềng tiếng mơ tam sầm lên cứ lục tân ốc nằm yên. Lục sạch bần đà prom tình chóc bì lơ lan dịp bần đà. Lục bọt đai hào phần nghe bồ lì. Chôl căn cà rìa lại môi xuân tu thông. Lục có chanh màu chuốc bóng cổ nâng nẹ mời. Lục chẳng ôl múc xây tầng bì nẹ rùi nì dê sầm lọt thà. Nẹ anh tầng bì nẹ trâu chanh bì tì nì phìm. Bà mình lựa chân tế khiếm khung nẹ anh với nhai. Lúc này xin ông cao rạch thán, đà mọc căn đầy niềng tiếng nằm tổ làng làn, hãy cọ bó chảnh tử. Lúc này dây thả, lúc bọ xa mết bàn chùm riêng lúc bị rương rao đo cầm sát rõ niềng tiếng hơi. Lúc miên sức đây ảnh nất mọc lơ niềng chìa bồn bê. Chùm này rương đà cạt miên lăng ở mạnh mạnh ní, cứ việc khó chụp bạp chẳng sông hơi. Bố xa nông rương, đà nẹ cổi phát đăng chào niềng nút, cầm bông ta bần to nô xa la đùm bông ảnh nó. Tôi chân này rương ở mạnh mạnh ní, nẹ nghe cầm hôi cho bọc nhóm, vì trâu râu khá nè, chìa mùi nâng nẹ cổ nẹ mơi. Đào chắc liệt bê đặc nhóm chanh tơ bầm pinh bê sạc căm nâu phần pinh, đầm bấy bầm rống, rùm lốp thô bạm niềng. Niềng tiếng lược đai xùm bê lột nằm yên xùm tô hai xùa thà, hẹt mít, lột mọc tần bê đà kê bầm rống thô bạm niềng. Lột nằm yên mơ mục niềng rùi miền bà xà thà, niềng miền bôn của xoal khắp hồn á. Nói bê đặc nhóm tự đoàn bọc bà lý sọc môn rửa xây, kê hoách tu rửa lê mùi chú bạp mọc nhóm, hỏi vil mọc chuộp lục hạt vinh chìa bẩn toàn. Bê nhóm chô mọc sọ kà rạ thán, nhóm có khơi nhìn bất tử cả ní, hỏi có sạch bằng chọc phía nghe nụ tử. Ê lâu ní, nhóm trâu tự chuộp lục hạt, tại nhóm xuyệt bê lý bây nửa tí chú niêng tự chuộp bà rì ở nhà, đầm bây ở lốc chuối đọ sài rương bần đăng nẻ khôi nẻ mơi, hỏi bàn đạch sở lạ bì ca chọc rạc căn tự tưng tử ní. Bị ả tích krai màu, nâng tiếng tự tuôn đề ca co. Hào bì xà la đầm bốn, ai chô xa đạp ca chùm nung chùm riêng. Tổ la ca cắt xa kê đây xâm rạch thả, tí mùi, nâng tiếng trở rụi khuôn. Tí bì, nâng mền xích phát đăng tọp to tiềm tía chùm ngư chất, bì nẹ đàm chào vinh. Nâng tiếng xâm bà đề xa đẹp liềm, mình phát đăng tò và ở vầy lời. Nâng bà nhạc xâm bè xâm ọ côn lô bà rì ả nhá, nâng xâm lia tò can côn kh Phẩm nằm bố đồ mê ní tập rạp ô nâng khu mùi, mà đòi priêm văn nà lột mọc áo co mà đài mình. Tổ lá ca cắt sạc đầy ở mình bàn rùi khu nơi. Văn nà nhu nhâm trê o nà. Ta rùi máu có bài thờ mục sngua trích sạp rạp mình thà. Mình ơi, dương chết ổng co tiệt hai. Mình ấy thế, chạm mình tổ xóm tiến, bu mình dương nở phùm cách ra tế đầy khu nơi. Nên tiếng ngang áo các bà khu mùi đòi cầm sọt luông lôm cầm oi bà rầm. Rồi rơm ai là ngang tiếng mu bao gần cha mũi tròn căn nó đầy. Hãy có trên đầm ná tổ phùm cách rớt tế. Tổ đá phim bóng phá ôn rớt chú cho màu tổ tu xa xua sọc túc chìa bì xe trong đăng lạc tập hồ này cả phát đăng cha phá căn rồi bỏ nẹ cổ. Nhiếng bàn riêng rập rập bóng phá ôn sọc cực. Khơi bao gần cha nó đầy cực cực nha dôl bì rương ni. Còn năm khá nha cạp sâu chân nóng có đầm bê trọt bảo. Cầm bông ta rồi vi rồi vô bọc sâu sắp ta khơi nhẹ bò lan chnul, dọc xâm bật bi sân lắc mà ai niêng. Niêng tiếng bác xâm bật tí mùi, chìa rộp bọc cầm chẳng. Mặc đọt bọn chìa tì cơ rụp, bọn ơi,
miền phía nghe police grong mà rốt bọn thiệt hơi, bọn ơi, cầm dương ấy có kram lé. Tiêu đà ơi, lúc miền phía nê tiếp, hãy đi mà đích lúc mình chui cà bia bọn bọn châm, chỉ chuẩn sẽ chỉ rạch phong. Xong bất tí bí chỉ để cà có hào rồi bọn cổ xuống police grong. Bọn bọn phê chào lào, rây lùi khía rốt lán chú niềng tiếng tổ càng grong bạch đồng bọn chia bần tuần. Tổ đó xin ông cà rạch thán, niềng rốt nhấp chương tổng phê tiếng chân. Sắp tên niên khơi lộn nằm yên trên mọc thật tuôn hai miên bà xa thả, sẽ là khát bắt đâm bóng hào niên ở chỗ thuộc ca với nhau. Nói bếp đó ọt bạc khai rằng ní, ta nẹ tặng bấy nẹ bà nở bấy bỏ rửa phố. Chỉ vết tặng bấy ní, chỉ vết đã cro xót sân rốt nẹ bà đôi khí miên. Tại nó sẽ không ai dương nở bếp nụ, khi ai bưng bẹ khí nê tờ vinh tờ mọc bàn. Lớ bì ca bưng bẹ ní, mẹ nẹ xoá xoáy rốt xí chnuôn nê tún đâm bấy bằng cụp ca khóa khát. Nó bèl nó, rơ giúp cơm chẳng, tôi xí chnô thảo cái kìm xuyên mà cha rung cha á chớ nộp xà lơ. Nhưng tiếng bằng riêng phía xa dùn đol côn dùn khlăn. Văn ná đà tam ở bụng mía rơ xâm bọ chớ, tôi xí tui trái chạp đàm chóng bè phai em bèl lạc. Lùi ká rốt bàn bình tích bình túi, xâm rạp túp tùl cả khoác khát chẳng bạch. Tôi xí nè, dương tầng bê nè, mình ai bó rì phô ở bàn cực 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 c